รุณสุดได้ไงទី2នៅសៀមរាបផឹកព្រលឹមចេះម៉ោង8ដែរឥឡូវខកដើររកកន្លែងជួលម៉ូតូហើយក៏បានឃើញកន្លែងពូកំពុងតែកាត់តាក់ញៀនបានទិញម៉ូតូមកគ្រឿងមកពូហ្នឹងហើយឆ្លាញ់មួយណាយកមួយហ្នឹងណែអានេះ$8បោះលុយពឹបឥឡូវចាប់ផ្ដើមបេសកកម្មចេញដំណើរនៅសៀមរាបចេះជិះម៉ូតូស្រួលបងប្អូនទាំងអស់គ្នាព្រោះវាមិនខុសពីនៅភ្នំពេញទេហើយណាមួយទៀតនៅនេះគេជិះអត់សូវលឿនទេហើយឥឡូវក៏មករកបាយទឹកនៅបាយឆ្ងាញ់នៅខាងមាត់ស្ទឹងបាយល្បីគេហ្នឹងហើយកន្លែងនេះគឺអត់ចង់ថតទេប៉ុន្តែដោយសារខ្ញុំអង្គុយហាក្តៅមែនតែនហ្មងដល់ពេលអញ្ចឹងទៅក៏ថតទៅធ្វើដូចខ្លួនឯងអឺរ៉ុបអញ្ចឹងហើយញ៉ាំអីហើយក៏បន្តឆែកម៉ែបទៅកន្លែងជិះខ្សែរ៉កគេហៅអង្គរស៊ីបឡាញព្រោះ plan ខ្ញុំដូររហូតនិយាយទៅណាហើយឥឡូវឆែកឃើញចាប់ផ្ដើមចេញដំណើរបងទៅក៏ឲ្យយូកាហើយល្អដែរដោយសារតែថ្ងៃនេះអត់ភ្លៀងព្រោះមិនសិនមិញភ្លៀងអូនិយាយទៅខុសកម្រងអស់លេងតែអីទេយ៉ាងហោចណាស់ plan មួយដូរ plan មួយទៀតហើយជីម្នាក់ឯងចេះស្រួលបងប្អូនទាំងអស់គ្នាអត់ខ្លាចមានពីណាអីរបៀបថៃភ័យអីណាហ្នឹងហើយជីតាមមកឆ្ងាញ់ដៃខ្លួនឯងចង់យឺតចង់លឿនអីតាមហ្នឹងទៅហើយដូចឃើញអញ្ចឹងទេសភាពស្រស់ស្អាតមែនតើហើយឥឡូវដល់ខ្លោងទ្វារទន្លេអ៊ំហើយជាខ្លោងទ្វារដែលគេនិយមថតរូបប៉ុន្តែខ្ញុំអត់ថតទេព្រោះដោយសារខ្ញុំថតច្រើនដងដែរហើយគ្រាន់សៀមរាបហ្នឹងតាំងពីចុងឆ្នាំរហូតមកដល់ឥឡូវខ្ញុំទៅឡើង3-4ដងទៀតហ្នឹងប៉ុន្តែថ្លៃគាត់ថាលើកនេះខ្ញុំមកម្នាក់ឯងបែប solo តែម្ដងចង់ដឹងថាអារម្មណ៍ដើមម្នាក់ឯងវាសប្បាយយ៉ាងណាតោះតិចទៀតដល់ឥឡូវណាអត់យូរទេអញ្ចឹងចំពោះអ្នកខ្លះធ្លាប់ជិះខ្សែរ៉កអាចចូល comment បានប៉ុន្តែសម្រាប់ខ្ញុំលើកទី1ហើយនេះច្រកចូលនិយាយទៅផ្លាយអារម្មណ៍ដោយសារយើងបានឡើងជិះលើដើមឈើធំហ្នឹងហើយច្រកចូលគេរៀងជ្រៅដែរហើយស្ងាត់បងប្អូនខ្ញុំជិះម្នាក់ឯងរៀងគិតដែរតែដល់ពេលតិចទៀតហើយកន្លែងនេះគឺនៅក្នុងព្រៃតែម្ដងតិចខ្ញុំជប់ voice over ខ្ញុំដាក់សកម្មភាពទាំងស្រុងតែម្ដងអញ្ចឹងទាំងអស់គ្នាអាចតាមដានបានណាអញ្ចឹងតិចត្រូវចុះឈ្មោះសិនហើយបើកវងកញ្ចក់តិចណាសម្រាប់ការជិះរ៉កនេះមាន2តម្លៃគេមានប្រភេទ silver ហើយនិង gold អញ្ចឹងចង់ដឹងថា silver តម្លៃប៉ុន្មាន gold តម្លៃប៉ុន្មានអាច comment សួរបាននិយាយស៊ីវាមកច្រើនដងតែជិះឡាជិះអានេះអត់ដែរជិះលើកទី1តំជិះចូលតំជិះមកស្វាយបាត់ហើយហ្នឹងហើយចាស់មកវិញគ្នាខ្ញុំសួរ Telegram មកតាមឆាតតោះកុំឲ្យខាតពេលយូរទស្សនាទាំងអស់គ្នាចង់ថាមាន activity អីគេខ្លះព្រោះសម្រាប់ខ្ញុំលើកទី1ហើយអ្នកដែលខ្ញុំកំពុងថតនេះហ្នឹងគឺស្គាល់គ្នាពេលកំពុងតែជិះរ៉កទេមកក្រុមខ្ញុំមាន3នាក់ឯកុតដំបូងថាមានតែម្នាក់ឯងណាតែបាន2នាក់មកដែរឥឡូវយើងទៅដើរទៅអកន្លែងទីវិញទីមកសំប្រេងតាសំប្រេងនិយាយទៅឃើញដើរម្នាក់ឯងបានទៅដើរម្ដងមានយ៉ាងណាស្គាល់មិត្តភក្តិផ្សេងចុះថយនៅត្រឹម3ដល់ម្ដងនេះដែរយើងដំបូងជាអីគេចាប់ silver ហើយបន្ទាប់មកឥឡូវបាន gold ទាំងអស់គ្នាចឹងចូលបានស្គាល់គ្នាថតរូបទុកមួយគ្នាជាអនុស្សាវរីយ៍មួយហើយក៏បែកគ្នាទៅខ្ញុំក៏តាមគោលដៅរបស់ខ្ញុំគេគោលដៅរបស់គេរៀងខ្លួនណានេះនារីក្លាហានអត់ខ្វល់ទេទាំងអស់និយាយលេងបងប្អូនទាំងអស់គ្នាឥឡូវដល់ម៉ោង1ហើយអញ្ចឹងរកកន្លែងបាយទឹកសិនណាហើយចាំបន្តដំណើរទៅទៀតខ្ញុំមិនដឹងទៅណាខ្ញុំបកមកបាយនៅខាងគោធំវិញហើយស្រួលព្រោះលើកនេះខ្ញុំទៅប្រាសាទដែលខ្ញុំអត់ដែរចូលសោះអញ្ចឹងប្រាសាទផ្សេងៗដែលខ្ញុំអាសាចូលហ្នឹងខ្ញុំលែងចូលទៀតហើយអញ្ចឹងខ្ញុំចូលទៅកន្លែងដែលខ្ញុំអត់ដែរទៅសោះអញ្ចឹងចង់ដឹងថាមានប្រាសាទអីគេខ្លះចាំទស្សនាវីដេអូបន្ទាប់ណាអរគុណច្រើនញ៉ាំបាយសិន